ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃអាទិត្យទី7មករានេះប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានប្រកាសឲ្យដឹងពីការបដិញ្ញាចិត្តជាថ្មីរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការកម្ចាត់ចោលចលនានយោបាយជ្រុលនិយមឲ្យអស់ពីកម្ពុជាការលើកឡើងរបស់ប្រមុខមេដឹកនាំគណៈបកកាន់អំណាចធ្វើឡើងនៅក្នុងឱកាសដែលគណៈបកប្រជាជនកម្ពុជាបានរៀបចំមេតិញខួបលើកទី45ឆ្នាំ7មករានៃការរំដោះប្រទេសកម្ពុជាចេញពីរបបប្រល័យពូជសាសន៍សម្រាប់លោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជានឹងនៅតែបន្តបដិញ្ញាការពារសន្តិភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជាលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជា6ការប្រមូលកម្លាំងសរុបរបស់ជាតិទាំងមូលដើម្បីកសាងនិងការពារមាតុភូមិស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញសំដៅសម្រាប់គោលដៅរក្សានិងអភិវឌ្ឍរយៈពេលវែងការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីការពារលទ្ធិប្រជាធិបតេយ្យសេរីភូមិភាគនិងនីតិរដ្ឋការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងរួមគ្នាកម្ចាត់នយោបាយជ្រុលនិយមឲ្យចេញផុតពីកម្ពុជាតាមរយៈការអនុវត្តកិច្ចព្រមព្រៀងអំពីកិច្ចសហប្រតិបត្តិការនិងសម្ព័ន្ធភាពរវាងបណ្ដាគណៈបកនយោបាយដែលគណៈបកប្រជាជនកម្ពុជាបានចុះហត្ថលេខាជាមួយគណៈបកចំនួន27ផ្សេងទៀតកាលពីថ្ងៃទី27ខែតុលាឆ្នាំ2023ក៏ដូចជាការជំរុញអនុវត្តយន្តការអតីតក្រុមប្រឹក្សាពិគ្រោះនិងប្រជាបលប្រកបដោយប្រសិទ្ធភាពចំពោះការលើកឡើងរបស់លោកហ៊ុនសែនយ៉ាងដូចនេះលោកបណ្ឌិតកិនភៀប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបង្ហាញការយល់ឃើញបើផ្អែកតាមប្រវត្តិសាស្ត្រគឺប្រទេសកម្ពុជារបស់យើងឆ្លងកាត់នៅការគ្រប់គ្រងរបស់បរទេសតាំងបរទេសនៅទីឆ្ងាយបរទេសនៅចិត្តហើយយើងក៏ធ្លាប់រងសោកនាដកម្មដោយសារសង្គ្រាមការបែកបាក់ជាតិបាត់នៅឯកភាពទឹកដីឯកភាពរដ្ឋបាលហើយយើងមានសោកនាដកម្មច្រើននៅសារសង្គ្រាមដូច្នេះការការពារឯករាជ្យអធិបតេយ្យបូរណភាពទឹកដីនិងសុខសន្តិភាពគឺជារឿងមួយចាំបាច់បំផុតហើយតាមប្រវត្តិសាស្ត្រយើងឃើញហើយនយោបាយជ្រុលនិយមនេះគឺជាឫសគល់នៃអស្ថិរភាពសង្គមហើយក៏ជាឫសគល់នៃសង្គ្រាមស៊ីវិលរាប់ទសវត្សរ៍នៅក្នុងប្រទេសកម្ពុជារបស់យើងដែរបើយើងគិតចាប់ពីទសវត្សរ៍ឆ្នាំ1970រហូតដល់ចុងទសវត្សរ៍ឆ្នាំ1990គឺយើងជួបប្រទះនៅសង្គ្រាមការបែកបាក់ជាតិក៏ដោយសារតែនយោបាយជ្រុលនិយមដែលយើងអាចរាប់ជាព្រឹត្តិការណ៍សំខាន់ធំដែលនាំឲ្យយើងបែកបាក់ជាតិសង្គ្រាមស៊ីវិលនឹងគឺព្រឹត្តិការណ៍18មីនាឆ្នាំ1970ព្រឹត្តិការណ៍17មេសាឆ្នាំ1975ដែលរុញឲ្យប្រទេសកម្ពុជាស្ថិតក្រោមរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យឬខ្មែរក្រហមរហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1979លោកគឹមសុភិរិទ្ធសមាជិករបស់គណៈបកឆន្ទៈខ្មែរបានអះអាងពីសកម្មភាពរបស់គណៈបកភ្លើងទៀនកន្លងមកថាធ្វើដោយស្របច្បាប់ការអះអាងនេះធ្វើឡើងត្បិតថាគណៈបកភ្លើងទៀនកន្លងមកតែងតែធ្លាប់មានការប៉ះទង្គិចវោហារសាសនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាតែប្រសាសន៍របស់សម្ដេចខ្ញុំអត់ដឹងថាលោកបណ្ដៅទៅគណៈបកនយោបាយណាណាប៉ុន្តែចន្លងមកគណៈបកភ្លើងទៀនធ្វើអ្វីៗគឺទៅតាមច្បាប់ដែលមានចែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាអំពីសិទ្ធិធ្វើនយោបាយហើយយើងមិនដែលទៅប្រឆាំងបដូរផ្ដាច់ធ្វើមួយតែជាត្រូវទេហើយខ្ញុំតែងតែប្រើប្រាស់ពាក្យថាយើងមិនចង់ហៅថាជាគណៈប្រឆាំងតែលោកវាជាពាក្យបាស្ដាប់ធ្វើឲ្យអ្នកដឹកនាំនឹងគាត់ប្រតិកម្មអញ្ចឹងយើងខ្ញុំតែធ្វើជាគណៈប្រគល់ប្រជែងក្នុងនាមគណៈនយោបាយមួយដែលមានសិទ្ធិគ្រប់គ្រាន់ក្នុងការចូលរួមប្រគល់ប្រជែងគ្នាតាមបែបលទ្ធិប្រជាតៃសេរីពហុបកអញ្ចឹងរឿងថាលោកលើកឡើងសំដៅទៅលើគណៈបកឬក៏ពួកជ្រុលនិយមណាខ្ញុំអត់ដឹងទេតែអ្វីដែលពួកខ្ញុំធ្វើនេះគឺក្នុងគោលបំណងដើម្បីរក្សាប្រយោជន៍ជាតិហើយក៏ដូចជាក្នុងគោលបំណងចូលរួមរក្សាការពារសន្តិភាពនឹងមិនឲ្យវាកាន់តែល្អពេញលេញណាលេខថាសន្តិភាពគ្មានសង្គ្រាមហើយ
ែតរៈពិសាបន្ទាប់គឺត្រូវតែធ្វើម៉េចឲ្យប្រជាប្រដ្ឋទទួលបានយុត្តិធម៌និងត្រូវបានគេស្រឡាញ់លើកតម្កើងជីវភាពរួមទាំងសេរីភាពក្នុងការបច្ចេកវិទ្យាជាមូលដ្ឋានដែលមានចែងនៅក្នុងច្បាប់ចឹងនេះខ្ញុំអត់ដឹងថាលោកសម្ដៅទៅណាទេហើយយើងនឹងបន្តធ្វើកិច្ចការជាគណៈបរិយោបាយមួយដែលប្រកួតប្រជែងហើយជួយធ្វើម៉េចរក្សានិងស្ដារលទ្ធិជាតិតៃនៅប្រទេសកម្ពុជាឲ្យមានស្ថិរភាពហើយនឹងខិតខំទៅយ៉ាងណាឲ្យប្រទេសកម្ពុជាមានការបង្រួបបង្រួមឯកភាពជាតិពិតប្រាកដមួយលោកមេសវណ្ណរាប្រធានក្រុមបេសកកម្មក្រៅប្រទេសនៃវិទ្យាស្ថានស្រាវជ្រាវគោលនយោបាយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកត់សម្គាល់បែបនេះខ្ញុំថាអ្វីអ្វីវាស្ថិតនៅលើការអនុវត្តគោរពច្បាប់រដ្ឋធម្មនុញ្ញមានន័យថាច្បាប់រដ្ឋធម្មនុញ្ញដែលធានានឹងការពារឲ្យកម្ពុជានឹងជាប្រទេសសេរីពហុបកការគោរពនៅគោលការណ៍ប្រជាធិបតេយ្យសេរីភាពនិងសិទ្ធិមនុស្សជាសកលសិទ្ធិមនុស្សជាតិនៃកម្ពុជាសិទ្ធិមនុស្សអន្តរជាតិទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងខ្ញុំថាការអនុវត្តនីតិរដ្ឋអំណាចទាំង3នៃនីតិបញ្ញត្តិនីតិតុលាការនីតិប្រតិបត្តិរបស់រដ្ឋាភិបាលយើងគោរពនាមគ្នាគោរពច្បាប់ហើយកុំរំលោភអំណាចហួសព្រំដែននៃអ្នកដឹកនាំក៏ដូចជាធ្វើអ្វីត្រូវឲ្យវាស្ថិតនៅក្នុងក្រមច្បាប់នៃរដ្ឋធម្មនុញ្ញកម្ពុជាដែលបង្កើតឡើងនៅឆ្នាំ193អនុលោមចេញពីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991នឹងគឺថាវាជារឿងល្អដែលមានវិន័យមានសណ្ដាប់ធ្នាប់ក្នុងការអនុវត្តច្បាប់ទាំងអស់គ្នាទាំងអ្នកដឹកនាំទាំងប្រជារាស្ត្រទាំងអង្គការសង្គមស៊ីវិលទាំងគណៈបកនយោបាយនានានៅក្នុងរបបប្រជាធិបតេយ្យដែលមានប្រមុខរដ្ឋជាព្រះមហាក្សត្រក្នុងការជានិមិត្តរូបនៃប្រទេសលោកមេសវណ្ណរាបន្ថែមដោយលើកពីក្តីបារម្ភថានយោបាយជ្រុលនិយមអាចកើតចេញពីសកម្មភាពនៃមន្ត្រីខលខូចពុករលួយនិយាយជារួមខ្ញុំមិនគ្រប់គ្រងនៅអ្វីដែលជានយោបាយធ្វើបែបមនោគមវិជ្ជាជ្រុលនិយមដែលធ្វើឲ្យមានហិង្សាធ្វើឲ្យការល្មើសទៅនឹងច្បាប់ប្រទេសប្រើអំណាចហួសព្រំដែននៃបកកាន់អំណាចក្នុងហេតុផលណាមួយដែលជាហេតុផលបាត់នៅសុចរិតភាពនយោបាយបាត់នៅតម្លាភាពគ្មានតុល្យភាពនៃអំណាចអញ្ចឹងខ្ញុំខ្លាចទៅវិញខ្លាចថាការបង្កើតនៅមនោគមវិជ្ជាជ្រុលនិយមនោះខ្លាចតែចាញ់អំពីមន្ត្រីខលខូចទេដែលបង្កើតនៅអំពើពុករលួយបង្កើតនៅការល្មើសច្បាប់ទៅហើយមើលឃើញអំពីការទប់ស្កាត់នៃការរំលោភអំណាចឬក៏ការភ័យខ្លាចនៃការគ្រប់គ្រងអំណាចដែលបង្កើតនៅភាពអយុត្តិធម៌បង្កើតនៅអ្វីជាក្តីឈឺចាប់ដល់ប្រជាពលរដ្ឋនៃការជិះជាន់សិទ្ធិសេរីភាពអីវាបែរជាប្រជាពលរដ្ឋកាត់ងើបឡើងដើម្បីការពារសិទ្ធិដែលធានាការពារដល់រដ្ឋធម្មនុញ្ញនោះសិទ្ធិសេរីភាពសិទ្ធិដែលគាត់តវ៉ានិយាយស្ដីដោយគ្មានការគំរាមកំហែងបំផិតបំភ័យបង្ខិតបង្ខំនោះគឺថាអាចនឹងបុគ្គលមានអំណាចមួយចំនួនគាត់ប្រើអំណាចហួសព្រំដែនបង្កើតព្រឹត្តិការណ៍វាទៅជាអាក្រក់ទៅជាល្អសទៅជាខ្មៅអានោះដែលខ្ញុំបារម្ភប៉ុន្តែសម្រាប់សង្គមប្រជាធិបតេយ្យខ្ញុំថាអាការបង្កើតមនោគមវិជ្ជាជ្រុលនិយមនេះវាហួសសម័យទៅហើយលោកបណ្ឌិតកិនភៀប្រធានវិជាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាថាការកំចាត់នយោបាយជ្រុលនិយមទាមទារការកសាងសង្គមមួយដែលមានយុត្តិធម៌ដូច្នេះខ្ញុំយល់ឃើញថាការការពារសន្តិភាពស្ថិរភាពប្រជាធិបតេយ្យនីតិរដ្ឋនេះគឺយើងចាំបាច់ត្រូវតែលុបបំបាត់ឲ្យខាងតែបាននៅនយោបាយជ្រុលនិយមហើយដើម្បីលុបបំបាត់នយោបាយជ្រុលនិយមយើងត្រូវតែកសាងសង្គមមួយដែលយុត្តិធម៌ប្រកបដោយនីតិរដ្ឋវឌ្ឍនភាពជាសង្គមមួយដែលសុខដុមរមនាហើយមនុស្សទាំងអស់ត្រូវតែមានភាពស្មើគ្នាចំពោះមុខច្បាប់យើងមិនអាចឲ្យច្បាប់របស់យើងមានស្តង់ដារ2-3ហើយស្មារតីច្បាប់ត្រូវតែបម្រើមនុស្សទូទៅនៅក្នុងសង្គមមិនមែនបម្រើឲ្យក្រុមណាមួយហើយយកច្បាប់ហ្នឹងជាខែលជាលេសដើម្បីធ្វើបាបទៅដល់អ្នកទុនខ្សោយនោះទេអញ្ចឹងទេការអភិវឌ្ឍក៏ត្រូវតែគិតគូរដល់ផលប្រយោជន៍ដល់មនុស្សភាគច្រើនអ្នកជំនាន់នេះអ្នកជំនាន់ក្រោយទៅដល់ភពផែនដីនិងបរិស្ថានយើងបញ្ជាក់រាល់ការអភិវឌ្ឍទាំងឡាយណាដែលស្ថិតក្រោមដំណក់ទឹកភ្នែករបស់ប្រជារាស្ត្រនៅពេលណាប្រជារាស្ត្រស្ងប់ចិត្តនយោបាយជ្រុលនិយមក៏លែងមានប្រសិទ្ធភាពដែរ
đó là nà riêng nâu miên tức nê khiêm kết thá bụi đèl prao nà dụ bài chôn là dôm ai nâu miên bật sạch tập hiệp rương nít đời dương chăm bạch trâu tè lúc bổng bạch nâu bạch tập hiệp sẵn cung nê nê á dụt được thô sẵn cung cầm liên chung ai bê dụ viên nè miên nè cỏ đầm bay cầm oi bụi đèl nè prao nà dụ bài chôn là dôm nâng dô group hiệp đèn kè hào tháp bánh hà sẵn cung đằng ọ nâng bẩm ra nâu mà hãy chạy ta nà dụ bài rồi bọc luôn lúc miết văn ra trong ai tập hiệp tâm năng ca riêng trong sản đạp thân áp vì nay rồi bỏ bà tê chết khi tham mình này tham mình trây riêng ca miên vì nay bà chia rẽ miên sản đạp thân áp nẹ đặng lắm trâu cờ rộp cho bác hơi ạ nó vọt cho bác bòm ra rẽ tam bằng đam prem hạc sát rư có ạ nó vọt cho bác này bà tê khi tham tục rồi bỏ rẽ cứ chia tục rồi bỏ bà ổng nè bà bà chê nó bàn tìm phớ thá tục rồi bỏ bà chia rẽ cứ chia tục rồi bỏ thân áp đặng lắm hay nẹt đặc nấm trâu prai nào vậy chi mà ta cả ra na mụ tệ ta ôp bay khá đâm bay ở sừng côm nưng việc từ tua ban sẽ đây sọc sọc phe mà quan sọc đom rôm này sầm rạp chết sầm rạp phải chi riết anh nói đại bát tê cứ miền vì nấy sầm rạp nước hay sập bô sập bay mà nụ cờ rụp chụp bắp anh chàng tàu phe sọc nhảy nhem khi miền ca rư ăn người nia ca cả nã bạn này vô bái cứ tha thưa ơi nẹt na bầm ra bạn ná có đâm bay bát tê chết đâm bay phải chi riết công miễn ca kiệt sản cọt công một bất sân sự rầy phiếp công oi kê kết tha miễn thầy dương ai phơ đặc nâm bà tê ban nẹp xê đặc nâm bà tê mặt bán chung tha cua ta bình chọp ở vạp bà thô xong sắc vạp bà thô miễn anh miễn anh ọt anh vạp bà thô anh chui anh bà rụt biếp nâng cư tha ông phơ bốc rùi nâu thầy miễn ca bạch bạc tay khăn ông chiếp nâu thầy bàn to ca miễn ca rì chùm ran rong rương co mặt bán tàu mộc tê bà lúc kim sô bê đất, sa mát chắc kana pa chan tè kmai, tha kana pa pro kut proche nian nian nung an ach nè kana pa kana om nai lai, pro sân ba kana pa kana om nai, tu kant tè lò. Yêu chị ta put nhung kata kana pa pro kut proche tang pa mang, mân ach nung pro kut chia chim mùi kana pa kana om nai tè, pro sân ba kana pa kana om nai, luk vơ lò, tang tè lò tè lò tè. គឺការស្ដារប្រជាជាតិអភិវឌ្ឍប្រជាជាតិចាំផ្លូវមួយដែលគិតគូរដល់ផលប្រយោជន៍ប្រជាពលរដ្ឋហើយជាពិសេសគឺលើកស្ទួយសេដ្ឋកិច្ចជាតិដើម្បីឲ្យប្រជាពលរដ្ឋមានជីវភាពល្អប្រសើរធូរធារហើយបំបាត់ចោលឲ្យបានឬក៏ឲ្យជិតអស់វាមិនអស់ទេខ្ញុំសង្កេតថាមិនអស់តែធ្វើម៉េចទប់ស្កាត់អស់លទ្ធភាពនៃការប្រព្រឹត្តអំពើបុគ្គលួយរបស់មន្ត្រីដឹកនាំនៅក្នុងសង្គមបច្ចុប្បន្នហ្នឹងហើយខ្ញុំគិតថាពួកប្រឆាំង
thì ba thì ai vừa sinh ra bên nơi tình nhân phải ha asakam nhân phải ha lui nè đây là nạn bộc cô mình nên bị thiên là cha chạy lẹ thế thì nâng từ từ chưa vào đó lại chỉ nhận chặt sáu nơi cái thứ ca từ này chặt chưa rơi cả nạn bạn là mỗi được từ vô hai ai nâng tới chưa chuẩn rơi trong ca giang hậu nát mình mang tập đó có giang hậu nát trong ca tụt ca nâng sakam chip asakam trong lúc ao vía nơi trong cổ mặt môi trong trong phòng này lúc mê xoắn ra chọn khơi cả chạy khi ở đất đầu viên cùng đông nạn vô ba chùm non muốn đại bọn to mực đó chùm non thay chấm lại mùi tiết khi nhom khồng niêm khi nhom chiên nè sắc xa sai chiều cô nội bài nơi ông ca on đại chiết mùi hay là quật nâng khai tới chiên nè nội bài làng vĩnh trong tha sôm ao đất nội bộ rót bẩn trai lục hồn sáng các đôi chiên nội bộ rót bẩn trai bảy chấm bón nâng thân đất nôm nội bạc can làm nai trai trái khi nội ở đại ru viên cùng nôm bục quân nội bài nơi nè chấm nàn muốn hai vô một sa chép đầm bay bằng phai nè chấm nàn thay cứ tha trái kia ông pi ở vai chụp phật bây giờ chiết ở vai chụp phật bây giờ nay ca cùng nôm bộc quan rồi gặp phật bây giờ kêu sa bạ phụ này giống cùng vô bậc tế chiết cùng vô bậc chi riêng một lên sao tốc ao sẩn đập thập thay này nè chụp nàn thay này sẩn pan chụp vuốt ấy để kê trăng bật lốp chỗ nông cha này vô bái ao kê miên rộp biếp nông cá riệp trăm chỉ vớt chi nè này vô bái chi sẩn tha ban ong cá này vô bái mũi sọp tam rọt thầm nôn sọp tam sáp bạ tế trong tha công bằng cá bất cả na đầm bay sao chưa pi cổng nôm bộc quân này nhẹ này vô bài chủng đoàn chắc vô một bộc đó chỉ mùi nâng nhẹ này vô bài chủng đoàn thay chiêm thay cổng đất thay cất thay thề thay đầm bay việt sna na quật bật tê chiết tao nâng chi về phía bật chi rẻ rồi bỏ khmai dương chiêm chua khmai ta mùi nó cứ thà ao cận miên phía sau bằng prong này cari rẻ đầm bay châu rùm bộc quân bật chén chỉ nhẹ này vô bài sầm rạp cá bỏ chân nát pi mùi nát ta mùi nát chân tha ní chi ca sầm nôm po tổ tu sôm ở trái ở đại bị kia rồi viên cổm nôm bộc quân ở vô bài rồi bò nẹn ở vô bài thân đặng nam ở chấm đoan chắc còn vô mau
xa chấp chỉ muốn năng nhẹ này vô bài để cái miên quân là thô miên sao là thô hay cái miên rồi biết phơi này vô bài này nhẹ chúng làm thay so tam chữ bắp rồi thầm nói năng chữ bắp bắp tê đại bàn cầm nát cứ dưng ăn rồi lau cứ dưng ăn rồi vớt tờ tam ở vây đại mình là bước chữ bắp ở vây đại mình bằng cá nấu ở chung luôn tu hưng xá ở vây đại mình bằng cá nấu mà nô công bị chia chia rồi này dùng nam muối đá pracha năng chữ bắp bắp tê bà